សរេចកិច្ចជូនចេតិមិត្ត្រៃឧត្តមសន័យឯកខុនមណែតបានគូបញ្ជាក់ថាឆ្នាំ2022កម្ពុជាមានភារកិច្ចច្រើនកងតອບត្រូវត្រៀមអនុវត្តយ៉ាងមុតនៅប័ណ្ណបញ្ជារបររីករដ្ឋាភិបាលក្រសួងការពារជាតិអគ្គបញ្ជាករដ្ឋហាននិងបញ្ជាករដ្ឋហានតបជើងគុកដែលបានដាក់ចេញ ឧត្តមសេនីយឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃกองយោធពលខេមរភូមិន្ទនិងជាមេបញ្ជាការกองតំបន់ជើងគោកបានថ្លែងថាកងតំបន់ជើងគោកពិតជាមានការតស៊ូខំប្រឹងដោយសារត្រូវបំពេញទាំងការងារស្នូលជាប្រចាំផងនិងភារកិច្ចបន្តប្រយុទ្ធនឹងជំងឺរាតត្បាតផងដែរឧត្តមសេនីយឯកហ៊ុនម៉ាណែតបានបញ្ជាក់ថាការប្រយុទ្ធនឹងជំងឺកូវីដ -19 នៅតែបន្តនិងមិនទាន់បញ្ចប់ប៉ុន្តែអ្វីៗស្ថិតនៅក្នុងស្ថានភាពដែលអាចគ្រប់គ្រងបានដោយសារតែជោគជ័យនៃយុទ្ធនីយការជាតិចង្វាក់ សំរេចបានប្រមាណ793%ធៀបនឹងចំនួនប្រជាជនសរុប16លាននាក់ចំពោះមុខនេះភារកិច្ចរបស់គងទ័ពនៅក្នុងការថែរក្សាប្រយាកាសសន្តិភាពស្ថិរភាពសន្តិបដ្ឋ្នបសាធារណៈនិងសន្តិសុខជាតិក៏កាន់តែឈានមកដល់ដំណើការកាន់តែស្រួយស្រាលនៅក្នុងឆ្នាំ2022នេះដែលជាឆ្នាំដ៏សំខាន់ពព្វពេញទៅដោយភារកិច្ចយ៉ាងមមាញឹកពីព្រោះទន្ទឹមនឹងការដែលកម្ពុជាត្រូវបំពេញភារកិច្ចក្នុងនាមជាប្រទេសអាស៊ានឆ្នាំ2022គឺកម្ពុជាក៏ត្រូវរៀបចំការបោះ natural ឬក្រមប្រកាសឃុំសង្កាត់អាណត្តិទី5ជាមួយនឹងការធានាថាដំណើរការប្រជាធិបតេយ្យនៅមូលដ្ឋានដ៏សំខាន់មួយនេះអាចប្រព្រឹត្តទៅបាននៅក្នុងប្រយាកាសសន្តិភាពនិងស្ថិរភាពដោយបានដំណើរការយ៉ាងទៀងទាត់រួចមកហើយរອບចាប់តាំងពីអាណត្តិទី1ក្នុងឆ្នាំ2002មកដូច្នេះសូមបន្តប្រុងប្រៀបត្រៀមលក្ខណៈធានាអនុវត្តយ៉ាងមុឺមមាត់នៅក្នុងប័ណ្ណបញ្ជីរបស់រាជរដ្ឋាភិបាលក្រសួងការពាជីវិតអគារបញ្ជាការរដ្ឋាណនិងបញ្ជាការរដ្ឋាណកងតពជាងគុកដែលបានដាក់ចេញការថ្លែង នេះបានធ្វើឡើងពេលឧត្តមសេនីយ៍អ៊ិនជើញបិវៈវឹកវើនបំព័ន្ធជំនាញផសភីយន្តយុទ្ធនាគរិយសេនាតូចកងអនុសេនាធំនិងបន្តបណ្ដាជំនាញបើកបរយន្តធុនធ្ងន់របស់យុទ្ធភូមិភាគទី5នៅខេត្តបាត់ដំបងនាថ្ងៃទី7ខែ মে សាឆ្នាំ2022ជាការចាប់ផ្ដើមឧត្តមសេនីយ៍អៃហ៊ុនម៉ាណែតសមអបអសាទរចំពោះលទ្ធផលនៃវឹកវើនបំព័ន្ធជំនាញផសភីយន្តយុទ្ធនាគរិយសេនាតូចកងអនុសេនាធំនិងបន្តបណ្ដាជំនាញបើកបរយន្ត thon thun ni da ban damna ka arayap pe che chran kham mok veak wok voen tang ni patche ban chlai top chompu sikade truka ptoat robos yutaphom pheak ti 5 nai knong ka pongrang nang pong rik samatthep chumneng robos yuthen dambei thanie ban nou neiran tarapheap nai ka anuvat phearakak le ka ngie thanie oy ka triem prayot bamra prayot nang prayot ko doy che sakamopheap ka ngie pracham thngai nang phearakai psem psem tiet robos kong aikapheap doy che pratibat ka sangkros kru mahantaray che dam nang som ka sasaa chompu សិក្ខាកាមទាំងអស់ដែលបានខិតខំប្រឹងប្រែងយកចិត្តទុកដាក់ត្រង់ត្រាប់រៀនសូត្ររហូតទទួលបានជោគជ័យបញ្ចប់វគ្គនៅក្នុងពេលនេះជោគជ័យនេះកើតចេញពីការពុះពៀរជំនេះនៅឧបសគ្គនិងការលំបាកគ្រប់បែបយ៉ាងដែលនេះហើយគឺជាវឌ្ឍនភាពសម្រាប់សិក្ខាកាមបញ្ចប់វគ្គគ្រប់គ្រគ្រប់រូបហើយខ្ញុំក៏សង្ឃឹមយ៉ាងមុតមមថាសិក្ខាកាមទាំងអស់នឹងប្រព្រឹត្តជំនាញជំនេះនិងបពិសោធន៍ទៅទូបានពីវគ្គបើនេះសម្រាប់យកទៅអនុវត្តបំពេញរ គតិនឹងកាន់តែមានប្រសិទ្ធភាពខ្ពស់ក៏ដូចជាសម្រាប់កសាងនិងអភិវឌ្ឍខ្លួនឲ្យមានសមត្ថភាពគ្រប់គ្រាន់ដើម្បីទទួលរ៉ាប់រងភារកិច្ចរបស់អង្គភាពនៀបពេចម្ពោះមុខនឹងតទៅអនាគតនេះគឺជាការបញ្ជាក់បន្ថែមរបស់លោកមេបិជាការជាមួយគ្នានេះលោកក៏សំថ្លែងអំណរគុណចំពោះគណៈកម្មការវឹកវើបំផនជំនាញក្រមការងារកសាងឯកសារផសភិទ្ធនិងក្រុមគ្រូឧបទេសគណៈគ្រប់គ្រងវគ្គនិងយុត្តពុមភិទី5ប្រំតាំងបណ្ដាស្ថាប័នកងឯកភាពពពាន់ បានយកចិត្តទុកដាក់បង្កលលក្ខណៈនិងរៀបចំដំណើរការវគ្គបង្វើនេះប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់និងបានសហការយ៉ាងល្អរហូតសម្រេចបាននូវលទ្ធផលការងារតាមផែនការកំណត់ទោះបីជាមានបញ្ហាប្រឈមមួយចំនួនដែលតាក់តែការរៀបធបាត់នៃជំងឺកូវីដ -19 ក៏ដោយទាំងអស់នេះគឺពិតជាបានស្ដែងឲ្យឃើញអំពីការប្តេជ្ញាចិត្តការទទួលខុសត្រូវនិងសាមគ្គីភាពសហការជាក្រុមមួយរបស់ថ្នាក់ដឹកនាំនិងអ្នកជាការមេដឹកជាការរងគ្របលំដាប់ថ្នាក់យោធាចារនិង យន្តហានទាំងអស់នៅក្នុងបឧបហេតក៏សាងបណ្ដឲបណ្ដាធនធានមនុស្សនៅក្នុងជួរកងយុទ្ធពលខេមរៈភូមិន្ទឲ្យមានសមត្ថភាពពេញលេញនិងប្រកបដោយវិជ្ជាជីវៈសម្ដៅធានាបាននូវប្រសិទ្ធភាពនៃកិច្ចការប្រចាំ